ជំរាបសួរទស្សនិកជនទាំងអស់ជាទីមេត្រីថ្ងៃនេះខ្ញុំបាទបានធ្វើដំណើរមកដល់ប្រាសាទ5ដែលជាប្រាសាតមួយស្ថិតនៅក្នុងក្រុមប្រាសាទកោះកេបាទមុននឹងខ្ញុំបាទនិយាយតាក់ទងទៅនឹងប្រវត្តិកសាងប្រាសាត5ខ្ញុំសូមនិយាយពីផ្លូវមកកាន់តំបន់កោះកេសិនបាទផ្លូវមកកាន់តំបន់កោះកេយើងត្រូវចេញដំណើរពីខេត្តសៀមរាបតាមផ្លូវជាតិលេខ6លុះមកដល់ផ្សារដំដែកនៃទីរួមស្រុកសូនីគុំ នៃខេត្តសៀមរាបដដែលហ្នឹងនឹងមានផ្លូវមួយបត់ទៅខាងឆ្វេងដៃបាទអាចនឹងខាងកើតផ្សារផ្លូវនេះជាផ្លូវលេខ69យើងត្រូវធ្វើដំណើរតាមផ្លូវនេះដោយឆ្លងកាត់ស្រុកស្វាយលើបន្តចូលដល់ឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារបាទប្រាសាទកោះកេគឺមានចម្ងាយប្រមាណពីខេត្តសៀមរាបគឺមានចម្ងាយប្រមាណ ជា160គីឡូម៉ែត្រពីខេត្តសៀមរាបប្រាសាទ5មានទីតាំងស្ថិតនៅក្នុងភូមិកោះកេឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារនៅដើមគេខាងស្ដាំដៃដែលសម័យបុរាណមានឈ្មោះថារាជធានីឆកកជាឬក៏ឆកកគីប្រាសាទ5ជាឈ្មោះដែលប្រជាជននៅទីនេះហៅទៅតាមចំនួនប្រាង្គប្រាសាទដែលមានតួប្រាង្គ3នៅលើខឿន តែមួយបែរទៅទិសខាងកើតនិងប្រាង្គពីរទៀតបែរមុខទៅទិសខាងលិចជាហោត្រៃមួយសាងអំពីឥដ្ឋនិងមួយទៀតសាងអំពីថ្មភក់យើងឃើញថាមានដើមឈើដុះចាក់ឬក្របលើប្រាសាទយ៉ាងស្អេកស្កះប្រាសាទនេះសាងឡើងដោយក្សត្រជ័យវរ្ម័នទី4ក្នុងសតវត្សរ៍ទី10ឧទ្ទិសដល់អាទិទេពទាំង3មានព្រះព្រហ្មព្រះសិវៈនិងព្រះឥសូរ នៅក្នុងព្រហ្មញ្ញសាសនាប្រាសាទនេះមានសិលាចារឹកផងដែរនៅនឹងស៊ុមទ្វារនៃតួប៉មខាងជើងមានកំពែងថ្មបៃក្រៀមព័ទ្ធជុំវិញព្រមទាំងមានព្រៃព្រឹក្សាតូចធំព័ទ្ធជុំវិញដ៏ស្រស់បំព្រងគួរជាទីរីករាយក្រៃលែង បាទទស្សនិកជនជាទីគោរពជាទីស្រឡាញ់ប្រសិនបើបងប្អូនចូលមកថ្មីៗដែលមិនទាន់បានចុច Subscribe សូមចុច Subscribe រួចបើករូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីបន្តទៀតពីសុគន្ធអង្គរបាទបាទទស្សនិកជនជាទីគោរពការរៀបរាប់អំពីប្រវត្តិប្រាសាទ5របស់ខ្ញុំចប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា ជួបគ្នានៅប្រាសាទនាងខ្មៅជាបន្តទៀតខ្ញុំបាទនឹងផ្តិតយករូបភាពនៃប្រាសាទនាងខ្មៅព្រមទាំងអមទៅដោយសេចក្តីអត្ថាធិប្បាយអំពីប្រវត្តិប្រាសាទនាងខ្មៅផងដែរបាទនៅក្នុងគណៈនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា